ណាជាបឋមសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យមេពុទ្ធនិងព្រះធម៌និងព្រះសង្ឃដែលជារតនៈដ៏ឧត្តមឧត្តមខ្ពស់ពុះនោះសូមក្រាបថ្វាយបង្គំចំពោះព្រះធារាណធិរៈគ្រប់ព្រះអង្គទាំងអស់ហើយសូមចម្រើនពរដល់ពុទ្ធបរិស័ទជាងនៅក្នុងជានៅក្នុងធម្មបទតថកថាអថកថាគុថនិកាយគាថាធម្មបទឈ្មោះអបមតវៈនៅក្នុងវគ្គទី2នៅគាថាទី1រឿងនាងសមាបតីភាគទី40ក៏ដូចជាសតនបិដកគុថនិកាយធម្មបទគាថាហើយបិដកលេខ52ហ្នឹងយើងសិក្សាមកដល់ក្នុងអបមតវៈវគ្គហ្នឹងគឺវគ្គទី2ហើយនៅក្នុងរឿងនាងសមាបតីអញ្ចឹងគឺបន្តមកយើងបានសិក្សាបន្តអំពីប្របាទរុទានបានរៀបចំអញ្ចឹងគឺមាននាងសមាបតីហើយនឹងបរិវារ500ឈរបន្តឈរបន្តបន្ទុយគ្នាទៅហើយប្របាទរុទានហ្នឹងបាញ់ធ្នូនឹងទម្លុះណាធ្នូនឹងតាមធម្មតាប្រសិនបើមនុស្សធម្មតាត្រូវបាញ់ម្ដងត្រូវធ្លុះទាំង500នាក់ប៉ុន្តែស្រាប់តែដល់ពេលយកធ្នូនឹងមកបាញ់នាងសមាវតីអាធ្នូក្របសនោះវាងាកមកប្របាទរុទានវិញអញ្ចឹងគឺនាងប្របាទរុទាននឹងគឺបានថ្មេះតេះដៀលខ្លួនឯងថាខ្លួនឯងជាមនុស្សមិនសមបើមិនដឹងថានាងសមាវតីនឹងមានគុណសម្បត្តិអ្វីខ្លះហើយក៏ជឿប្រពន្ធអគ្គមហេសីចុងគេទី3ហ្នឹងគឺមេកន្តយានឹងញុះញង់អញ្ចឹងទៅក៏ថ្មេះតេះដៀលខ្លួនឯងថាខ្លួនឯងហ្នឹងវាអន់ជាងព្រួញធ្នូអន់ជាងសដែលវាអត់មានចិត្តមានវិញ្ញាណតែដឹងគុណនាងសមាវតីអញ្ចឹងនៅក្នុងវគ្គនេះយើងសិក្សាថាប្របាទឧទទេនឹងប្រទានពរដល់នាងសមាវតីជាងពរិជាត្រង់ព្រះបោះធ្នូណានោះចោលហើយត្រង់ផ្គងអញ្ញលីអញ្ញលីគង់ប្រហងច្រហងនឹងទីចិត្តបាទមូលនៃព្រះនាងសមាវតីហើយត្រាស់ប្រគាថាដូច្នេះថាយើងជាមនុស្សវង្វេងជាមនុស្សល្ងង់ខ្លៅទឹះទាំងពួងរមែងមិនប្រកបដល់យើងមនាននាងសមាវតីនាងចូលការពារយើងមួយវិញទៀតនាងចូលជាទីពឹងនៃយើងព្រះនាងសមាវតីស្ដាប់ព្រះតម្រេះតម្រាស់របស់ព្រះរាជាហើយក៏មិនបានក្រាបទូលថាបបិទ្ធមហារាជប្រប្រៃហើយព្រះអង្គចូលដល់ទូលបង្គំជាទីពឹងចុះប៉ុន្តែក្រាបទូលថាបបិទ្ធមហារាជខ្ញុំព្រះអង្គជាបុគ្គលណាជាទីពឹងណាបុគ្គលណាជាទីពឹងសូមបីព្រះអង្គដល់បុគ្គលនោះជាទីពឹងដែលចុះបានន័យថាគុណរបស់នាងនឹងគឺចង់ប្រាប្របាទរទានថាប្រសិនបើព្រះនាងនឹងមានបុគ្គលណាជាទីពឹងសូមព្រះអង្គដល់បុគ្គលនោះជាទីពឹងចង់ប្រាប្រាជាថាព្រះនាងសមាវតីនឹងមានគ្រូដែលជាទីពឹងនឹងគឺសំដៅលើព្រះសម្មាសម្ពុទ្ធនឹងអញ្ចឹងព្រះនាងសមាវតីដែលជាសាវិការបស់ព្រះសម្មាសម្ពុទ្ធនោះពោលពាក្យដូច្នោះហើយក៏ពោលថាព្រះអង្គកំត្រង់ដល់ខ្ញុំជាទីពឹងឡើយខ្ញុំព្រះអង្គដល់បុគ្គលណាជាទីពឹងបបិទ្ធមហារាជបុគ្គលនោះគឺជាព្រះពុទ្ធព្រះពុទ្ធនោះជាបុគ្គលដល់កំពូលសូមព្រះអង្គត្រង់ដល់ព្រះពុទ្ធអង្គនោះជាទីពឹងផង
trong chia ti peng rambok nyom praang phong prari chia trong prasan dap pi rambok pren yang samaptai nuk ko trong tratha ilon di yung khalaj krai leng na hai trah kia tha ni tha nut chung kong yung poh pren yang yung ni vung vinh krai leng na tih tang puong rameng man prakat da yung niang samaptai ơi niang cho cho cầm pì dương mùi vinh tiết niêng chô chia ti bưng rồi bỏ dương chẳng đâu thể khát niêng sa mạo tây vò niêng sa mạo tây xóm sa mạo tây chia ti bưng kìa nút niêng sa mạo tây nút có hàm khát bởi hề chia đói nây đôi môn nụ anh tiệt ca bởi hề chia tra tha bởi đôi nó dương xôm đo niêng nâng bởi sát ra chia ti bưng hai dương nâng oi po đo niêng đôi chân này đôi chân này hai crap tu ta bỏ bình mà riêng po cho chìa po đe khá nhầm mà cha ban tờ tu là hai cho bà rì chìa đạch chô tờ gọi bà sà sà nà trông đo bà sà sà nà đòi sà rà nà hai trông thoai tiền đòi bì khổ xong ở phần bên thằng ngày hãy trông hào niêng sử mạp tây mốc tra à mà nên niêng sử mạp tây niêng chô cọc lãng tờ tùl bố cho bởi niêng sử mạp tây krap tù thả bỏ bệnh mà riêng nhóm mà cha mình miên sử dụng đầy trâu ca nè mình miên trâu ca đòi vật thụ thằng lại miên prạ chế đàm tì bán tay xôm bỏ ông trông bởi chế tiên bố nít đó nhóm mà cha คือព្រះសាស្ត្រាព្រមទាំងភិក្ខុសង្ឃ 500 រូបនឹងស្ដេចមកកាន់ទីនេះចាប់មិនដាច់បានដោយប្រការណាសូមព្រះអង្គទ្រង់ធ្វើដោយប្រការនោះចុះខ្ញុំព្រះអង្គនឹងស្ដាប់ធម៌ហ្នឹងហើយអញ្ចឹងព្រះរាជាក៏ថ្វាយបង្គំព្រះសាស្ត្រាហើយក្រាបទូលថាបបិទ្ធ ព្រះអង្គដ៏ចម្រើនសូមព្រះអង្គព្រមទាំងភិក្ខុសង្ឃ500រូបចូលស្ដេចមកកាន់ទីនេះជានិច្ចចុះពួកស្ត្រីដែររួមទាំងព្រះនាងសមាវតីចូលផងនោះបានពូលវាថាខ្ញុំម្ចាស់នឹងស្ដាប់ពធព្រះសាស្ដាព្រះមហាបព្វិតធម្មតាការត្រិចទៅក្នុងទីតែមួយ ជានិច្ចរមែងមិនសំគួរដល់ព្រះពុទ្ធទាំងឡាយអញ្ចឹងពុទ្ធទៀងបដិសេធណាព្រះមហាជនប្រាថ្នាចំពោះព្រះពុទ្ធព្រះរាជាបបិទ្ធព្រះអង្គដ៏ចម្រើនបើយ៉ាងនោះសូមព្រះអង្គទ្រង់ចាត់ភិក្ខុមួយរូបចុះណាអញ្ចឹងគឺម្អងមរថ្ងៃអញ្ចឹងព្រះសាស្តាក៏បានត្រាស់ចាត់ព្រះអនន្តណាព្រះសាស្តាក៏បាន ត្រង់ចាត់ព្រះអនន្តចាប់តាំងអំពីពេលនេះមកព្រះអនន្តទេនោះក៏នាំភិក្ខុ500រូបទៅកាន់រាជ្យត្រកូលជានិច្ចព្រះទេវីទាំងនោះញ៉ាំងព្រះធេរៈព្រមទាំងបរិវារឲ្យឆាន់នឹងរបពធុជានិច្ចនេះគឺជាប្របាទរទានប្រទានដល់នាងសមាវតីប៉ុន្តែ ការទូលរតនានិមົນរបស់ព្រះរាជានឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានបដិសេធថាព្រះសម្មាសម្ពុទ្ធមិនអាចយាងទៅកន្លែងណាហើយយាងទៅកន្លែងនឹងទៀតទេព្រោះកិច្ចការរបស់ព្រះអង្គដើម្បីប្រោះមនុស្សហើយក៏ជាតម្រូវរបស់មហាជនទាំងឡាយនឹងតម្រេញទៅចង់ឃើញព្រះពុទ្ធយទៅកន្លែងដដែលគឺមិនបានទៅកន្លែងណាទេដូច្នេះព្រះសម្មាសម្ពុទ្ធបាន ចាត់ចែងអានន្តនឹងជាបឋមជាប្រធានដែលនឹងយាងមកនៅក្នុងរាជ្យតកូលនឹងមានបរិវារ500នាក់ហ្នឹងហើយក៏សម្ដែងពធនឹងក៏ធ្វើឲ្យនាងសមាវតីព្រមទាំងបរិវារទាំងប្រាំរយព្រមទាំងខុចឆត្រានឹងក៏បានធ្វើបុណ្យធ្វើទានឬក៏ស្ដាប់ពធទៅតាមធម្មតាជារៀងរាល់ថ្ងៃទៅ នេះគឺជារឿងរ៉ាវតាក់ទងនឹងពោជ័យក៏ដូចជាព្រះរាជាភ័យតក់ស្លុតដោយសារតែ
lực thân đủ bánh ấy để côn xó nó bị nghĩa mà mục luôn anh mình dầm bây giờ đã tới mốc và là thân đủ nó bị nghĩa mà cái mình chẳng cứ phải bàn được tiền nó hay lăn lò tới gọi bàn xóm cả mát tu niên xa ma vào tay xóm lụt chung cung xóm ơi niên xa ma vào tay chỉ tì bưng hay niên xa ma vào tay bán bạc để xe thà miền tại Prisma Samput để chỉ tì bưng rồi hô ta đó niên nâng bà chia bà tiên po bà chia cậu bán bà tiên po hai niên xa ma vào tay nâng có po rồi bỏ niên để xóm nâng cứ mình chọn bán mi prạ vậy vậy cao ẩm bí chọn bán nóng mùi tháng ngày cứ nị môn rồi phút mỗi chăn nó nóng rồi cho vang bà mán chỉ pram rồi ăn prom theo vì cậu sang nâng bàn tay po nó cứ trao bán prisma samput bà đi xa prea put mình á riêng mó cần lại là đá nước tràn đòn thì để cho nên cả bán chặt chẽ bị hàn nằm nâng ai rừng nâng cứ dương sắc xa máu bản năng hay dương mình chọc nó không nông phía tí xa sắp ní bản tay mình tâm chọc nó không nông rừng nâng tế niên xa mà bởi đây nâng dương nâng to nó không nông phía tí xa sắp muối tiện tương nâng bởi rì chia trống thoái chì vô đó bởi hà nón thoái chì vô đó bởi hà nón nâng cứ rương rào nó không nông rương ní miền lâm xa miền ạ tình đây là o để thoải hơi về miền chụp bộ pram rồi những bạn và bạn được tên lúc su xin xin nâng dưỡng sắc xa mình to nó không phía tí xe sắp môi dưỡng nâng bạn rương rào ca pra dân xong dân chay vừa ơi và bạn được tên nâng chết là chỉ mùi bà non căn để khăn làng nâng dưỡng sắc xa bằng to ta thiện nâng không phía nâng dưỡng sống chứ lệ tế bản này sẵn complex tam đan nó không phía thì sẽ sắp mối để tệ tương nâng bệ đi chia thoái gì vô đó bệ anh nằm nó không tin ít sống gặp thoái một cùng lý nâng sống chìm răng bồ lý.